ចាប់ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី21ខែមិថុនាឆ្នាំ2024អង្គញាអ្នកអង្គញាចំនួន4នាក់ត្រូវប្រមុខរដ្ឋស្ដីទីព្រះមហាក្សត្រនៃកម្ពុជាចេញព្រះរាជក្រឹត្យបញ្ចប់ក្រមងារបន្ទាប់ពីអ្នកទាំង4មានបញ្ហាជាមួយពលរដ្ឋដូចជារឿងរ៉ាវលក់ទិញដីធ្លីការបោកប្រាស់ពលរដ្ឋក្រោមរូបភាពដាក់លុយវិនិយោគនិងការប្រើប្រាស់អាវុធបាញ់ប្រហារលើពលរដ្ឋអង្គញានិងអ្នកអង្គញាទាំង4រួមមាន1អង្គញាលេងចណាត្រូវបានប្រមុខរដ្ឋស្ដីទីសម្ដេចសាយឈុំចេញព្រះរាជក្រឹត្យបញ្ចប់ក្រមងារអង្គញានៅថ្ងៃទី14ខែមីនាឆ្នាំ2024ការបញ្ចប់ក្រមងារនេះកើតឡើងនៅក្រោយពេលដែលអ្នកស្រីលេងចណាត្រូវសមត្ថកិច្ចចាប់ខ្លួនហើយតុលាការបានសម្រេចឃុំខ្លួនព្រោះអ្នកស្រីពាក់ព័ន្ធនឹងរឿងរ៉ាវបោកលុយពលរដ្ឋខេត្តសៀមរាបរាប់លានដុល្លារទី2អង្គញាជាសរនในថ្ងៃទី11ខែមេសាឆ្នាំ2024ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់ចេញព្រះរាជក្រឹត្យត្រាស់បង្គាប់បញ្ចប់ក្រមងារអង្គញាជាសរនការបញ្ចប់ក្រមងារនេះគឺនៅក្រោយពេលដែលលោកជាសរននិងបពពួកធ្វើសកម្មភាពឆោបោកទឹកប្រាក់ពលរដ្ឋសរុបចំនួន740លានដុល្លារហើយត្រូវតុលាការសម្រេចចោទពីបទឆោបោកពលរដ្ឋទី3អ្នកអង្គញាហ៊ីកំហុងក្នុងថ្ងៃទី11ខែមេសាដដាលព្រះមហាក្សត្រទ្រង់ចេញព្រះរាជក្រឹត្យបញ្ចប់ក្រមងារអ្នកអង្គញាហ៊ីកំហុងការបញ្ចប់ក្រមងារនេះគឺនៅក្រោយពេលដែលលោកហ៊ីកំហុងម្ចាស់ក្រុមហ៊ុនពិភពដីមាសឆោបោកប្រជាពលរដ្ឋរឿងទិញលក់អចលនទ្រព្យនឹងនៅថ្ងៃទី7ខែសីហាឆ្នាំ2023ពេលសមត្ថកិច្ចចុះអនុវត្តដីកាក្រុមអង្គរៈរបស់បុគ្គលនេះរារាំងនិងប្រើអំពើហិង្សាលើសមត្ថកិច្ចទី4អង្គញាស្រីស៊ីណាអង្គញាស្រីស៊ីណាត្រូវបានព្រះរាជាចេញព្រះរាជក្រឹត្យបញ្ចប់ក្រមងារអង្គញានៅថ្ងៃទី20ខែមិថុនាឆ្នាំ2024ការបញ្ចប់ក្រមងារនេះកើតឡើងភ្លាមៗពោលគឺត្រឹមរយៈពេលតែ3ថ្ងៃប៉ុណ្ណោះក្រោយជន់ដៃដល់ស្រីស៊ីណាប្រើប្រាស់អាវុធបាញ់ស្រោចទៅលើមនុស្ស4នាក់បណ្ដាលឲ្យស្លាប់មនុស្ស2នាក់និង2នាក់ទៀតរងរបួសស្រាលធ្ងន់គូឲ្យដឹងថាតាមព្រះរាជកិច្ចស្ដីពីក្រមងារអង្គញាមាត្រា23បានចែងថាក្រមងារអង្គញាអាចត្រូវបានបញ្ចប់នៅក្នុងករណីដូចជាក្រមវ័នសំលៀលែងពីក្រមងារអង្គញាដោយស្ម័គ្រចិត្តក្រមវ័នមិនបំពេញកាតព្វកិច្ចបង់វិភាគទានប្រចាំឆ្នាំរយៈពេល3ឆ្នាំជាប់គ្នាដោយគ្មានមូលហេតុក្រមវ័នត្រូវផ្ដន់ទាទោពីបាត់អក្រិតឬបាត់មជ្ឈិមណាមួយក្រមវ័នមិនគោរពរដ្ឋធម្មនុញ្ញច្បាប់និងលិខិតបទដ្ឋានគតិយុត្តនានារបស់កម្ពុជាមិនប្រកាន់ខ្ជាប់សីលធម៌ល្អប្រកបរបរមិនស្របច្បាប់ធ្វើសកម្មភាពប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់ក្រមងារអង្គញានិងត្រូវបានរកឃើញថាសំណុំឯកសារស្នើសុំក្រមងារអង្គញារបស់ក្រមវ័នមានការក្លែងបន្លំ។